បាទព្រមធររដ្ឋសននិកជនបានលើកនិយាយអំពីកិច្ចខិតខំប្រឹងប្រែងរបស់ក្រសួងអបពវត្តននិងវិចិត្រសិល្បៈនៅក្នុងកិច្ចការងារតៃនីបុនបាទនៅព្រឹកមិញនេះក្រសួងអបពវត្តននិងវិចិត្រសិល្បៈបានរកឃើញស្នាដៃនៃជិលលិភីនៅក្នុងការប្រគួតតៃនីបុនប្រឡងលោកខ្នាតត្លីនិងគំនាប់រឿងសម្រាប់ពីរបររង្វាន់ព្រះនាងឥន្ទ្រទេវីឆ្នាំ2023 ថ្លែងនៅក្នុងឱកាសនៃការប្រគល់ជ័យលាភីប្រឡងស្នាដៃតៃជប៉ុនប្រឡោមលោកខ្នាតខ្លីនិងគំនាប់រឿងពានរង្វាន់គរនាងអន្តរទិវិឆ្នាំ2023នៅព្រឹកមិញនេះលោកគុករុសដែលជាប្រធាននាយកដ្ឋានសិពភូវនៃការអាននៃក្រសួងបពធននិងវិចិត្រសិល្បៈបានបញ្ជាក់ថាការប្រឡងស្នាដៃតៃជប៉ុនឆ្នាំ2023មានបេក្ខជនចូលរួមប្រឡងស្នាដៃរហូតដល់114ស្នាដៃនៅក្នុងនោះផ្នែកប្រឡោមលោកចំនួន86ស្នាដៃនិងផ្នែកតែងគំនាប់ រឿងចំនួន28ស្នាក់ដៃហើយក្នុងចំណោម140 114ស្នាក់ដៃនេះអ្នកនិពន្ធជានរីមាន48ស្នាក់ដៃស្មើនឹង42%អ្នកនិពន្ធរាមច្បងចូលរួមប្រកួតប្រជែងប្រមាណ40%អ្នកនិពន្ធចំនួនថ្មីចូលរួមប្រមាណ60%មកពីរដ្ឋនិនខេត្តចំនួន19និងមកពីបរទេសចំនួន2ស្នាក់ដៃផងដែរបន្តពីប៉និកនិងវាតម្លាយយ៉ាងល្អល្អអន់ទាំងពីរដំណាក់កាលចំណាយពេលរហូតដល់ជាង3ខែ គណៈកម្មាធិការបានរកឃើញនៅស្នាដៃដែលមានលក្ខណៈសម្បត្តិល្អស័ក្តិសមនិងត뚜ពៀនរង្វាន់ប្រានាងអន្តរទេវីឆ្នាំ2023ចំនួន10ស្នាដៃក្នុងនោះមានប្រឡោមលោកខ្នាតខ្លី5ស្នាដៃនិងប្រឡោមគំណាប់ចំនួន5ស្នាដៃនិងត뚜លបានអកេតជួសចំនួន10ស្នាដៃដែលគណៈកម្មការនឹងប្រគល់ពាននៅព្រឹកមិញនេះផងដែរបាទអ្នកមច្ចជ័យលិភីផ្នែក ប្រឡំលូកក៏បានបញ្ជាក់ថាការខិតខំរបស់គាត់គឺมันអត់ប្រយោជន៍ទេប៉ុន្តែគាត់បានខកខានជាច្រានលើកច្រានសារมันទៅទូបានស្នាដៃទេនេះគឺជាការបញ្ជាក់របស់លោកផាតភឹកដែលជាគ្រូបង្រៀននៅខេត្តកំពង់ចាមសូមស្ដាប់នឹងការលើកឡើងរបស់ចេជលីភីពានរង្វាន់លេខ1ផ្នែកប្រឡំលូកខ្នាតតូចអឺនិយាយទៅវាជាអឺ គោបំណងមួយដែលយើងស្រឡាញ់វាតាំងពីក្មេងមកហើយហើយខ្ញុំក៏ធ្លាប់បោះបង់ការទសេនឹងចង់ដល់ឆ្នាំទៅហើយដែរអញ្ចឹងនេះអាចថាវាជាការវិលចូលការទសេវិញហើយរហូតដល់ខ្លួនឯងបានពានរង្វាន់នេះវាជាក្តីរំភើបមួយហើយក៏ជាសារមួយដែលចង់ផ្ញើទៅដល់បងប្អូនយើងដែលគាត់បាក់ទឹកចិត្តក្នុងការទសេ សូមឲ្យចាប់បិទឡើងទៅសេះវិញហើយចង់ផ្ដើមអភិវឌ្ឍសមត្ថភាពរបស់ខ្លួនឯងបន្តទៅទៀតដើម្បីអាចទទួលបាននៅសមត្ថផលល្អដែរចំណងជើងប្រឡំលោកភ្លៃនេះមានចំណងជើងថាប្រលឹងគូហនុគោដែលសេះរៀបរាប់ពីតំបន់តិចចមួយដែលយើងស្គាល់ថាភិកច្រើនដែលឆ្ងាយឆ្ងាយក៏អត់ដឹងទេគឺនៅក្នុងខេត្តកំពង់ធំ បាទគឺនៅនៅស្រុកតាមកូកាពីតាមហើយនៅក្នុងឃុំតាមកូពេលឥឡូវគេបដូរទៅជាស្រុកតាមកូហើយប្រាសាទហ្នឹងគឺមានរចនាប័ទ្មដោយនឹងប្រាសាទកូបាជ័យនៅក្នុងខេត្តកំពង់ចាមហើយនៅក្នុងខេត្តតាកែវដែរហើយរឿងហ្នឹងគឺឆ្លុះបញ្ចាំងអំពីការឆ្លាញ់វប្បធម៌របស់ទូអង្គទាំងពីរអ្នកដែលទូអង្គស្ត្រីនិងទូអង្គបុរសហ្នឹងគឺគាត់ជាអ្នកឆ្លាញ់វប្បធម៌ជាអ្នកចូលចិត្តទៅលើវប្បធម៌ហ្នឹងហើយគាត់ជាអ្នកផ្សព្វផ្សាយ បព្វធម៌ហើយជាពិសេសនោះគឺតាមរយៈវិស័យទីសចរនឹងឯងតែថានៅក្នុងសាច់រឿងនឹងតួប្រុសរបស់យើងនឹងគាត់គឺជាតួអង្គដែលបើកក្រុមហ៊ុនទីសចរបាទលោកចំទៀវឡងឌីសានារ៉ាដែលជារដ្ឋលេខាធិការกระทรวงបព្វធម៌និងវិចិត្រសិល្បៈបានបញ្ជាក់ថាការចូលរួមកាងារដៃជប៉ុននេះគឺបានដើរនូវតួនាទីយ៉ាងសំខាន់សម្រាប់បង្កើតនិស្សនាដៃជប៉ុនប្រឡោមលោកនិងកំណាប់រឿងដែលជាវណ្ណកម្មមួយយ៉ាងសំខាន់នៅក្នុងអសរសាស្ត្រជាតិ តើទូបាននឹងការរួមចំណែកយ៉ាងសំខាន់ពីសំណាក់គະ way នីហ្វុនរៀមច្បងនិងអ្នកនិពន្ធជាយុវជនចំនួនច្រើនពីមួយឆ្នាំទៅមួយឆ្នាំលោកជំទាវបានបញ្ជាក់ថាក្រសួងតើទូបាននៅថុនធានមនុស្សថ្មីៗនៅក្នុងវិស័យតៃនីហ្វុនជាបន្តបន្ទាប់អ្វីត្បិតសមត្ថផលទាំងនេះនៅក្មេងខ្ចីមិនទាន់បំពេញបាននៅសេចក្តីប៉ងប្រាថ្នាក៏ពិតមែនក៏ប៉ុន្តែវិជាសកម្មភាពមួយប្រកបដោយអត្ថប្រយោជន៍ដល់ធម៌ថេរនៃជីវភិគតិញ្ញាណมันអាចកាត់ផ្លៃបាននៅក្នុងការជួយមនុស្សមបានដាលលើកទឹកចិត្តដល់យុវជន ឲ្យស្រឡាញ់ចូលចិត្តការអានការសរសេរការតាក់តែនិពន្ធការបោះពុំសិភៅដែលនៅក្នុងនោះបង្កប់ទៅដោយតម្លៃអប់រំតម្លៃសិលធម៌និងវប្បធម៌ទន្ទឹមនេះលោកចន្ទាក៏ផ្ដាល់ជាទស្សនៈទានដល់កវីនិពន្ធអ្នកនិពន្ធអ្នកបង្កើតស្នាដៃថ្មីអ្នកនិពន្ធមួយត្រូវមានអត្តសញ្ញាណមួយឬក៏ពិសេសភាពមួយក្នុងស្នាដៃរបស់ខ្លួនឲ្យប្រកាន់ឲ្យខ្ជាប់នៅមុខងារពុទ្ធិអប់រំនិងសិលផ្សព្វផាន់